អីទៀតអឺម៉េចតែខំម៉េចឥឡូវចេះវិច្ណែអូមកគ្នាប៉ុណ្ណឹងណែអូណោះទៅទៀតណោះអូចាជំរាបសួរជំរាបសួរចាអូមកនេះមកមកឆ្នាំហ្នឹងមកថែមមកថែមម្នាក់កន្លះទៀតម្នាក់កន្លះមួយកន្លះអត់ចេះថាគ្នាកន្លះហ្នឹងមកកណាត់សោះមកអេនិយាយវាអត់និយាយឯងទៅនេះម៉េចអើឯតាប៉ាក់នោះតឡើងតុងដាក់គាត់ម៉េះគាត់ស្រីណាយើងប្រុសយើងនិយាយឲ្យសតុនតិចទៅរៀងប៉ុណ្ណឹងមកតឡើងទៅសៃកនេះបបាយគ្នាមិនឈ្នះខ្ញុំទេនេះរៀងហ្នឹងចាប់ដល់ជើងបោកដូចកែបលើហ្នឹងឯថៃហ្នឹងហ៎ម៉េចក៏ធ្វើបាបគាត់ដល់គាត់ឈរនិយាយចិត្តឆ្នាំថ្មីចង់រកមកឆ្លោះគ្នាមិនចង់មិនចង់មិនអត់ទេម្នាក់ខ្ញុំឯងតែក្មេងក៏អត់លើកលែងទេនេះឆ្នាំថ្មីគេសេរីទៅហើយសบายមិនត្រូវការរឿងតិចទោះខ្ញុំចេះញ៉ោះគាត់លេងណាម៉ែអូចឹងគេបើលេងចង់សួរចេះព្រោះថាខ្ញុំមានអ្នកឆ្ងល់ឆ្ងល់ទៀតហ៎ក្នុងមួយឆ្នាំមានប្រហែលថ្ងៃ365ថ្ងៃអត់ឯងចូលរៀនទេចុះមួយអាទិត្យមានប្រហែលថ្ងៃ6ថ្ងៃអេ7មក6ថ្ងៃខ្ញុំចេះតែ7បើខ្ញុំតែ6ថ្ងៃ7បានបាញ់7ខ្ញុំស្វឹងថ្ងៃធំថ្ងៃ6ហ្នឹងខ្ញុំមានរាប់ថ្ងៃ7បើស្វឹងថ្ងៃស្វឹងមិនស្វឹងវិញ6ថ្ងៃហ៎ហ្នឹងហើយអូខេក្រិនបាទក្នុង7ថ្ងៃក្នុងមួយអាទិត្យមានប្រហែលថ្ងៃមកសប្តាហ៍អូខេអូណែគេអ្នកឆ្លាតគេចេះដឹងយឺនក្នុងមួយខែមានប្រហែលថ្ងៃមួយខែមាន30ថ្ងៃ31 3មាន31 28 29 28 29មាន29ឯងមានខែ2ខែ2 28អី28 29មួយខែមាន28មាន30 31មួយឆ្នាំមាន350 65ថ្ងៃចុះក្នុងមួយថ្ងៃប្រហែលដងអីស្អីគេមួយថ្ងៃប្រហែលដងមួយថ្ងៃប្រហែលម៉ោងអីអានេះគេហាប់ម៉ោងគេមិនហាប់ម៉ោងម៉ោងមួយអី24ម៉ោងខ្ញុំចេះសម័យទៅអានោះវិញសម័យទៅអីសម័យទៅស្អីគេចេះសម័យទៅអាកាអាទិត្យកាលស្អីគេស្អីគេអាទិត្យកាលទៅដុតមិនអត់ឯងសម័យមកទៅប៉លីសអូក៏មានបងធ្វើប៉លីសនឹងនឹងមួយថ្ងៃធ្វើការធ្វើការប្រហែលម៉ោង20ដងអញ្ចឹងធ្វើការអូធ្វើការធ្វើការនិយាយក្បាក់ណែកវ៉ាក្បាលតែក្បែរវត្តប្រពន្ធខ្ញុំគាត់ប្រាប់គេណាខ្ញុំមិនអួតទេនេះជារៀងច្បងរបស់ខ្ញុំអញ្ចឹងក្នុងមួយខែគឺ28ទៅ29ដងអូគេបានន័យថា28ទៅ29ដងណាទៀតហីស្ដាប់ខ្ញុំសិនចាចាហើយក្នុងនេះស្រីលៀបនេះក្នុងមួយខែពេញមួយខែអូមករៀដល់ខ្ញុំដែរស្អីគេក្នុងមួយខែបានតែ27ថ្ងៃទេអឺគេបានស្អីគេហេតុអីហេតុអីហេតុអីមិនបានខ្ញុំត្រូវបាន27ថ្ងៃអា3ថ្ងៃហ្នឹងគឺយើងឆាចោលអាឆាដោយឆាខ្ញីអីបាទនេះក្នុងមួយខែដល់ណេះទៀតណាសូមមួយឆ្នាំសូមស្អីគេចង់និយាយនិយាយអត់យល់ទេចង់និយាយថាធ្វើអីក៏ដោយគឺតាចូនមិនស្លាប់បាត់ហ្នឹងឯងតាចូនប្រដីស្លាប់បាត់ស្លាប់បាត់អឺម៉ែដូច្នេះហើយក្នុងមួយថ្ងៃសូនមួយម៉ោងសូនអូយអូយទៅនិយាយថាមកមកវិញតាន់ឬសូថាម៉េចបានមួយទៀតដែរឆ្នាំថ្មីហ្នឹងណាឆ្នាំថ្មីបានអីគេបានអីគេទៀតហ្នឹងអីគេបងឬសូថាកូនមួយទៀតហើយណាស្អីគេបើប៉ុណ្ណឹងមានកូនយីមើលតែនិយាយដល់សោះមើលនាងអាខ្ញុំសុំនេះឯងកុំនិយាយថាបើប៉ុណ្ណឹងមានកូនហើយចុះកូនបើប៉ុណ្ណាទៅបើប៉ុណ្ណឹងបងចោលចោលមុខ
ពញ្ញអល់ចេះប៉ប៉ណ្ណឹងឯកូនចង់និយាយប្រាប់ខ្លួនប៉ប៉ណ្ណឹងឯងដល់ពេលកូនប៉ប៉ណ្ណាហើយចង់សំសំម្នាក់ខ្លួនឯងមិនធឿនខ្លួនណាណាសាច់គេធ្វើយធ្វើខាងងារមួយប្រពន្ធកូនតើអូអញ្ចឹងហ្នឹងហើយអឺលេងក្បាលញឹមមើលអូនអីអូនអញឲ្យហើយអត់ទេខ្ញុំគេអូអត់ទេមិនមិននិយាយតែ8នេះទៅចិត្តចិត្តគាត់ប៉ាមិនគាត់ច្រឡំស្មានឲ្យញុំអ្នកលេងមុនប៉ះនេះត្រូវឆ្លងខ្មោចនេះសិនណាឆ្លងអីមុនកៅមុនប៉ះកៅនោះចូលខាងនេះគាត់សិនអញ្ចឹងអូចាំបានឯងខាងនេះចង់ទៅមុនគាត់ឯងអញ្ចឹងដាក់ផ្ដាសាខ្លួនឯងជួយរឿងចិនថាអញ្ចឹងមុននឹងឯងមុននឹងឯងសម្រាប់វាត្រូវឆ្លងសពយើងសិនអូសាមើងចិនចិនសាមើងចិនអាប្ដី30ឆ្នាំជាងនៅតែប៉ុណ្្នឹងប៉ុណ្្នឹងហើយប្រពន្ធនោះចង់40ឆ្នាំនៅភ្នែកទាំងអាផ្លែគេមានហុងសុយណែដោយលបងកុយមិនឃើញអីសិផ្នែកហុងសុយហ្នឹងមែនទេបងណោះធម្មតាមួយឆ្នាំមួយឆ្នាំណែអញ្ចឹងហើយព្រោះផ្នែកខ្ញុំបងប្អូនចិនចិនណាផ្នែកកុយឯងផ្នែកមើលពេជ្រមើលពេជ្រទេផ្នែកគេតឹងមើលពេជ្រទៀតខ្ញុំផងមើលផ្នែកនេះផ្នែកឯងផ្នែកណែ80ផ្នែកមើលពងហើយណាបងទីកូនអូបងទីកូននិយាយរឿងបងទីកូនជាពេម្នាក់លក់បងទីកូនភាសាអូស្អីមកកុយឯងហ្នឹងហើយលក់តែបងទីកូននេះសង់តែលវែងហ្នឹងហើយតែមើលហ្មងម៉ាណាគាត់ណាហ៊ានម្នាក់ក៏ហូបបងទីកូនមើលបងទីកូនខ្ញុំក្រាប់មើលណាបងធំគាត់ចាប់មើលបងធំបងទូចហុំតិចហុំច្រើនចាប់ហ៊ាននោះហ៊ាននោះហូបហើយក្តោបដល់ចេញហ្មងអាមិនចឹងឈឺពោះទេអីអត់ឈឺពោះអីក្តោបចាប់ដៃជាប់ពោះចៃអ្នកលក់ចាប់ដៃអើចៃសាហាវអាបងក្នុងសបកមើលឃើញងាំខ្ញុំក្រៅសបកអូទៅគិតអារឿងណានោះណាថ្ងៃហេហេនេះបងកុយឯងចូលចិត្តហូបបងទាកូននេះខ្ញុំដឹងឲ្យចូលចិត្តហ្មងនេះចាំបានក្បាលដូចបងទាកូនណាចេះធ្វើបាបគាត់ហើយភ្នែកកុយយើងមកយើងភ្នែកធំធំរបស់គ្នាណាភ្នែកខ្មែរណានេះចៅចិនមិនចៅចិនចង់ចូលជទួតចិននេះភ្នែកយើងបើយើងចង់ធ្វើចិនក៏បានដែរធ្វើម៉េចពេលគួយដេកពេលគួយដេកភ្នែកអីអរេពេលគួយដេកភ្នែកចិនទាំងអស់ទូទាំងប្រទេសអញ្ចឹងហ្មងហើយចុះតនេះភ្នែកស្វឹងហ្នឹងមែនភ្នែកអត់ស្វឹងឯងគួយដេកស្គាល់ទេតគួយដេកអញ្ចឹងចាប់ដល់ភ្នាក់ឡើងចើមខ្នល់គេតទៅតលាក់នៅហ្នឹងហីអញ្ចឹងបានថាខំចូលឆ្នាំខ្មែរក៏ត្រូវចូលឆ្នាំចិនក៏ត្រូវយើងត្រូវទាំងអស់ហ្នឹងហើយយើងមិនរើសអើងនេះណាយើងបានហូបទាំងអស់ណាសំខាន់គឺតែយើងចេះតែសឹកដូចចេះរះស្មោះស្ម័គ្រនឹងគ្នាចាចេះស្រឡាញ់គ្នាគោរពគ្នាទៅវិញទៅមកហើយវិញទៅមកហើយណែក្រុមគឺថាចិនគេសិនសែនជ្រូកខ្វៃចូលឆ្នាំចិនទៅហើយនេះសែនទៅជ្រូកខ្វៃក្រុមនឹងសែននេះសែនកែបោកអមបានចឹងបោកវិញយកស្ទើរលុយអរេចដូនចតាគាត់ចូលចិត្តកែបោកចាអូខេដឹកចិត្តនឹងស្លាប់គ្នាមិត្តភក្តិស្លាប់រួហ្នឹងទៅសាច់ឈាមហ៎សាលហត់សាច់សាលហត់ហ៎វាអត់លុយអត់លុយទេដូនតាស្អីក៏ស្អីដែរថ្ងៃក្រោយសែនអីចឹងចឹងកែបអីចឹងកុំឲ្យគេដឹងពេកហ្នឹងហើយដឹងស្អីចាំពេលមានជ្រូកខ្វៃសែនតែយើងបច្ចេកគេដឹងបើណាចូលតាមចិនអាកាលលើកឆ្នាំទៅណាហ្នឹងហើយអត់សូវមកទេកងម៉ាសូវមកសោះមិនដឹងមិនដឹងមិនដឹងខ្ញុំគិតស្ថិតិទេអត់សើមកមើលឃើញហីអត់សើមកនេះខ្ញុំដាក់សួរតាមផ្ទះហើយអញ្ចឹងមកទូទាំងប្រទេសនេះហើយថៃបានអញ្ចឹងសែនដាក់តឡានអត់ដាក់ជ្រូកសាំងអូកងសែនសាំងហើយកងម៉ាណាមកមកអញ្ចឹងអត់មានសាំងប្រទេសអូហើយលុយគូពីទៀតជាប់គុកពេកទៅអុយចាប់ប៉ះមកបាយហ្នឹងហើយចាំក្រមៃសែនដាក់លុយមែនតែនទៅណាហេទីហោះហើយដាក់លុយមែនតែនទៅហ្នឹងហើយដាក់លុយ100ដុល្លារមែនតែនទៅលះហាមខ្លួនឯងនោះចាប់ណាអើយយយខ្ញុំសួរកងម៉ាខ្ញុំមកអត់មកទេអញជាប់គុកបានហើយហ្នឹងសួរចៃតែមានប្រឡាយនេះប្រៃហ្មងហើយកុំដាក់លុយមែនតែនដាក់លុយគូពីបើអីចាយគេចាប់ទៅលើនោះ
យល់ទេនិយាយឋានព្រំហ្នឹងរឿងឋានព្រំនេះមិនទៅណាឋានព្រំនៅឯណានៅលើនៅលើណាប្រែទៅគោអីអាដល់មនុស្សយើងនៅឋានកដាលអូចាអញ្ចឹងមិនថាយើងខំធ្វើបុណ្យល្អល្អទៅចាចាហើយលឺសូថាប្រព្រំឥឡូវណាមិនទៅមិនសូវបានសម្រានទេហាហើយអញ្ចឹងមិនអញ្ចឹងអង្គុយថៃបែបជាប់រវល់លេង Facebook ក៏មិនដឹងថាឋានកដាលលេងខាងលើយ៉ាងទៀតណាណែឋានលើណែណែគេស្លាប់ទៅដូចចិនចិនស្លាប់ទៅគឺដាក់តាំងពីទូសាប់មានដុតឡានដុតទូរស័ព្ទមានផ្ទះមានអីទៀតណាម៉ែមានផ្ទះមានអីទៀតអញ្ចឹងគុកគេលេង Facebook របស់យើងហើយចុះម៉ាក់ម៉ៃដឹងអឺពេលវេលាឋានកដាលហើយឋានលើខុសគ្នាមិនណែឋានព្រំហ្នឹងមិនទៅបង្កយពលមកពិធីចូលឆ្នាំខ្មែរវិញម្ដងណាឋានព្រំហ្នឹងមួយថ្ងៃឋានលើចាស្មើនឹងស្មើនឹងប្រហែលថ្ងៃមើលមួយឆ្នាំឋានក្រៅមួយឆ្នាំឋានក្រៅប្រហែលឆ្នាំឋានលើមួយថ្ងៃលើមួយថ្ងៃស្មើនឹងយើងមួយឆ្នាំឋានកដាលយើងនេះឋានកដាលណាចឹងបងទេវតាអត់ចាស់សោះអូចឹងនេះជុំឃើញមកសឹកខ្ញុំចៃចៃញ៉ាញ់អូចាហ្នឹងហើយចឹងហើយយើងទាំងអស់គ្នាយើងត្រូវតនំគ្នាណាយើងឋានកដាលឆាប់ចាស់ណាដោយសារអីដោយសារអីបងរាក់រាក់មួយម៉ោងគិតមើលថៃស្អីគេទៀតហីមួយម៉ោងស្អីគេមួយម៉ោងទៀតហីអត់ទេមួយម៉ោងនេះម៉ាដងស្អីគេម៉ាដងធ្វើការម៉ាដងធម្មតាទៅយើងខំធ្វើការច្រើនដងទៅច្រើនម៉ោងទៅបានលុយច្រើនអាហ្នឹងតែប្រឆាប់ចាស់ហោះអើបើយើងមិនធ្វើតែបានអីហូបហ្នឹងហើយនិយាយយើងនេះសូនសោះហ្នឹងហើយកុំធ្វើបាបគាត់ចាំទៅហ្នឹងហើយយើងអឿនណាកុំសិតតែនិយាយតមកយើងវាសូនមែននៅអត់មានអីគេមែនយើងទៅនិយាយទៅអីឥឡូវតោះម៉េចទៅមើលគេបោះឈូងចោលអង្គញអូយនឹងអត់ចលេងចាំជាប្រៃបោះអង្គញចោលឈូងទាំងព្រាត់ធ្វើបាបគាត់ក៏ពងលើឈាមផងបោះឈូងចោលអង្គញហ្មងចោលឈូងបោះអង្គញចោលឈូងបោះអង្គញហើយថ្ងៃហ្នឹងថាដុំថ្មហើយឥឡូវយើងចេះអញចង់ផ្កាប់មុខយើងមិនហ្នឹងគឺថាមុនមុនគេទាញព្រាត់ហើយហ្នឹងហើយប៉ិនចង់លាក់កសែងទេហ្មងលាក់សែងបាទអូលក្ខណៈរត់ទួតទៅលេងណាបងប៉ះខ្ញុំមកលបែងជាប្រៃខ្ញុំចង់ជាគេចង់នេះបងចង់ចង់លេងទេបងបោះអង្គុយចាំមកប្រាប់តិចមើលចោលឈូងចោលឈូងអីអាប្រាប់អញមកអាចូតចឹងឯងលេងគេលេងទាញផ្លាត់ឥឡូវយើងធ្វើឲ្យប្លែកគេលេងទាញបលាលួសម្ដងអីដល់ចាំនំពូយាយទៅទាញទៅទាញបលាលួសមុតដៃអស់ហើយចុះលេងដឹងក្រឹមមកគាត់ចង់អីយើងចង់និយាយថាមួយខែប្រហែលដងចឹងទៀតលេងស្ដេចចង់សុបាយអើអាហ្នឹងស្ដេចចង់អើចង់ក៏ចឹងតែកុំថាស្ដេចចង់រៀសដូចយើងក៏ចង់ដែរចង់ចង់អីគេចង់ស្អីគេចង់ចង់សុបាយរីករាយទាំងអស់គ្នាចូលឆ្នាំថ្មីចាតោះយើងទៅសុបាយទាំងអស់គ្នាជួយរកស្មីហុងមីស្រីអើយស្រីស្រងសំផងបានសួស្រីអើយស្រីស្រងសំផងបានមើលយូកល្យាណព្រៀបបានការីបងអួតស្នេហ៍ខែអមេសាទាំងភ្នែកធូមរាចិនដាបងសួស្រីបនដិតកាំងវៃផងត្រូវថ្ងៃចូលឆ្នាំចាំ
ស្អាតសងវាតចេញសួរអីអើយស្រីស្អាតសងវាតចេញចំណូលចំនឹងចិត្តធัวអើយរាល់ពេលជួបបងបងអោប្រាថ្នាសាក់សួររៀបរាស្ដឹកអោសារីឆ្នាំឋានមនុស្សមិនអោយុទេបុត្រីមៀងមេចុងថែលោកត្រីមៀងមេចុងអត់ថែលោក